ក្រុមហ៊ុន Sunwahត ត្រៀមបង្ហាញ អគារពាណិជ្ជកម្ម កប ពពក មួយ នៅ ក្បែរ Naga ទី 1 ក្រុមហ៊ុន ម៉ាឡេស៊ី ដ៏ធំ មួយ Sunwahត ក្រុម បាននឹង កំពុង ត្រៀម សាងសង់ មជ្ឈមណ្ឌល ពាណិជ្ជកម្ម និង លំនៅដ្ឋាន បែប សហកម្មសិទ្ធិ កម្ពស់ 52 ជាន់ ធំ 1 នៅ ក្បែរ មជ្ឈមណ្ឌល កំសាន្ត និង កាស៊ីណូ Naga ទី 1 យោងតាមប្រភពព័ត៌មានដែលគួរឲ្យទុកចិត្តបានដែលកំពុងចរចាលើការដេញថ្លៃសាងសង់និងការងារបច្ចេកទេសសម្រាប់អគារខ្ពស់ៗនៅកម្ពុជានិងលើពិភពលោកបានបង្ហើបឲ្យដឹងថាបច្ចុប្បន្នក្រុមហ៊ុន ដើម្បីចាប់ផ្ដើមបុកឬសាងសង់អគារកម្ពស់ 52 ជាន់ដែលមានកម្ពស់216ម៉ែត្រនៅជិតគម្រោងដឹកភីកនិងជិតគម្រោងនាការវើលទី 1 លោកបន្តថាតាមផែនការកម្រោងដ៏ធំនេះនឹងចាប់ផ្ដើមបុកឬសាងសង់នៅដើមខែកក្កដាខាងមុខនេះប៉ុន្តែប្រសិនជាការសិក្សានិងចរចាមិនបញ្ចប់តាមផែនការជាមួយក្រុមហ៊ុនសាងសង់ការបុកឬសាងសង់អាចពន្យារពេលបន្តទៀតឬយ៉ាងណាលោកមិនអាចបញ្ជាក់បាននៅឡើយទេ លោកបន្តទៀតថាក្រុមហ៊ុននេះដើមឡើយគ្រោងសាងសង់អគារពាណិជ្ជកម្មបីឬបួនអគារប៉ុន្តែតាមព័ត៌មានដែលទទួលបានពេលនេះគឺក្រុមហ៊ុននឹងសាងសង់តែអគារកម្ពស់ 42 ជាន់មួយ សិនប៉ុណ្ណោះ ក្រុមហ៊ុនសាន់វ៉ាដែលមានមូលដ្ឋានធំនៅក្រៅប្រទេសនេះបានប្រកាសវិនិយោគគម្រោងនៅតំបន់នេះជាយូរមកហើយ ប៉ុន្តែការសាងសង់ឬចាប់ផ្ដើមគម្រោងរបស់ខ្លួនបានលើកពេលជាបន្តបន្ទាប់ដោយសារបញ្ហាផ្ទៃក្នុងមួយចំនួន នៅជុំវិញគម្រោងនេះបច្ចុប្បន្នសុទ្ធតែជាម្ដុំអគារពាណិជ្ជកម្មនិងលំនៅឋានសហកម្មសិទ្ធិដូចជាគម្រោងដឹប្រីចដឹប្រីចដឹប្មេងសង់កម្ពស់ 69 ជាន់ដែលកំពុងសាងសង់យឺតៗនិងជាគម្រោងជាច្រើនទៀតនិងកំពុងសាងសង់នឹងទើបបញ្ចប់កាលពីពេលថ្មីៗនេះ